លក់ដាច់ខ្លាំងតោះមកស្គាល់រថយន្តអគ្គិសនី3ម៉ូដែលស្ថិតនៅលើកំពូលតារាងជារថយន្តលក់ដាច់បំផុតនៅខ្មែរគិតត្រឹមរយៈពេល6ខែឆ្នាំ2024មានតូចក្រយានយន្តត្រីចក្រយានយន្តនិងរថយន្តសរុបចំនួន2968គ្រឿងបានចុះបញ្ជីជាផ្លូវការមកទល់ពេលនេះយានយន្តអគ្គិសនីចុះបញ្ជីផ្លូវការមានចំនួនសរុប2968គ្រឿងដោយក្នុងនោះរួមមានតូចក្រយានយន្តចំនួន914គ្រឿងត្រីចក្រយានយន្តចំនួន440គ្រឿងនឹងរថយន្តចំនួន1614គ្រឿងនេះបើយោងតាមការចុះផ្សាយរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីពេលកន្លងទៅនេះយោងតាមតួរលេខនៃការចុះបញ្ជីយានយន្តអគ្គិសនីគិតត្រឹមរយៈពេល6ខែឆ្នាំ2024យានយន្តរបស់ក្រុមហ៊ុន BYD ឈរលើកំពូលតារាងដែលជារថយន្តលក់ដាច់បំផុតប្រចាំប្រទេសកម្ពុជាពលមានចំនួនសរុបទាំងអស់658គ្រឿងយានយន្តម៉ាក Toyota ចំនួន261គ្រឿងនិងម៉ាក Tesla ចំនួន186គ្រឿងព្រមទាំងម៉ាកផ្សេងៗទៀតស្របគ្នានេះដែរមូលហេតុធ្វើឲ្យការលក់រថយន្តអគ្គិសនីចាប់ផ្ដើមទទួលការប្រើប្រាស់កាន់តែច្រើនឡើងនេះត្រូវបានគេមើលឃើញថាវាជួយឲ្យការចំណាយប្រចាំថ្ងៃកាន់តែតិចមានផាសុកភាពកម្រិតបំពុលក្នុងបរិស្ថានទៀតហើយលើសពីនេះក្រុមហ៊ុនយានយន្តខ្លះបានអះអាងពីកម្រិតនៃការបំភាយឧស្ម័នពុលកម្រិត0ថែមទៀតទន្ទឹមនឹងនេះរដ្ឋាភិបាលតាមរយៈក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងស្ថាប័នពាក់ព័ន្ធនានាបានប្រឹងប្រែងធ្វើឲ្យប្រសើរឡើងចំនួនស្ថានីយ៍សាក់អាគុយកាន់តែច្រើននិងលក្ខខណ្ឌចំណាយផលផ្សេងៗទៀតកាន់តែប្រសើរគួរជម្រាបផងដែរថាការចុះបញ្ជីយានយន្តអគ្គិសនីមានការកើនឡើងជារៀងរាល់ថ្ងៃដោយប្រជាពលរដ្ឋចាប់ផ្ដើមយល់និងបង្ហាញការចាប់អារម្មណ៍ខ្ពស់ចំពោះការប្រើប្រាស់យានយន្តអគ្គិសនីនិងជានិន្នាការថ្មីពីពោសិផលអាជីវកម្មខែទី10-11ខែសីហាឆ្នាំ2024នឹងធ្វើឡើងនៅក្នុងផ្សារទំនើបជីបម៉ុង271មេហ្គាម៉លជាមួយនឹងការចែកសិផលហ្វ្រីអំពីការកសាងផេកចំនួន 7,000 ក្បាលសម្រាប់អ្នកចូលរួមអមនឹងការចាប់រង្វាន់កង់អគ្គិសនីរបស់ក្រុមហ៊ុនអ៊ីជោក2គ្រឿងនិងរង្វាន់ជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញដើមមើលនឹងទិញសិផលរាប់ពាន់ចំណងជើងពីគ្រឹះស្ថានជាច្រើននៅកម្ពុជា